សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំចែករំលែកចំណេះដឹងតិចតួចទៅកាន់បងប្អូនទាំងគ្នាហើយសង្ឃឹមថាបងប្អូនដែលចេះហើយក៏កុំប្រកែកប្រកាន់ណាបាទនេះខ្ញុំអាចសម្រាប់បងប្អូនដែលគាត់មិនទាន់បានយល់បាទអញ្ចឹងបងប្អូនថ្ងៃនេះគឺខ្ញុំចូលបង្ហាញបងប្អូនទៅទៅនឹងការបកប្រែភាសាបើថាភាសាខ្មែរទៅភាសាអង់គ្លេសឬក៏ភាសាខ្មែរទៅភាសាដទៃទៀតអញ្ចឹងណាចិនថៃអីចឹងទៅបាទអញ្ចឹងយើងចូលក្នុង Google Chrome នេះមកឬក៏បងប្អូនចូលទៅកន្លែងអឺផ្សេងក៏បានដែរណាឥឡូវខ្ញុំចូលយកមកផ្ទាំងថ្មីអញ្ចឹងទៅនេះចេះមកបងប្អូនណាចូលមកយើងវាយក្នុងកន្លែង search នេះមកណាបងប្អូនយើងវាយមកយើងវាយ Google Translate បងប្អូនធ្លាប់ឮហើយណាបងប្អូនធ្លាប់ដឹងបងប្អូនខ្លះក៏ដឹងបងប្អូនខ្លះមិនដឹងអញ្ចឹងយើងអាចប្រើ Google នេះដើម្បីបកប្រែភាសាបាននេះបងប្អូននេះឃើញ Google Translate ចាំបងប្អូនវាយជាភាសាអង់គ្លេសមក G O G អឺ Google Translate បងប្អូនវាយទៅ Google មកវា load ដល់ Translate ណាចាំបងប្អូនចុចវាមកនេះឃើញអញ្ចឹងវិធីក្នុងការបកស្រាយនៅពេលយើងចង់អឺថាយើងចង់ប្រែភាសាណាមួយឧទាហរណ៍ខ្ញុំអឺអានេះដាក់ខ្មែរអញ្ចឹងទៅអានេះថៃទៅអង់គ្លេសនេះដាក់ព្រួញបកប្រែពីថៃទៅអង់គ្លេសណាអញ្ចឹងខ្ញុំបកប្រែឥឡូវខ្ញុំដាក់ខ្មែរម្ដងមកនេះខ្មែរចុចញ៉ាំមកចឹងបងប្អូនចង់ប្ដូរភាសាគឺតែនេះណាកន្លែងសញ្ញាព្រួញទូចនេះចេញមកវាលូនចាចឹងយើងជ្រើសរើសមកចង់បកប្រែភាសាអីចឹងយើងបកភាសាខ្មែរចុចលើកន្លែងខ្មែរយើងមកនេះសញ្ញា K H M E O នេះណាអានេះខ្មែរឲ្យយើងហើយភាសាខ្មែរចឹងភាសាខ្មែរទៅអង់គ្លេសឧទាហរណ៍ខ្ញុំចង់បកប្រែភាសាអីមួយដល់ខ្ញុំមើល Facebook សក់សក់ចឹងទៅខ្ញុំចង់បកប្រែអីមួយនេះឧទាហរណ៍អញ្ចឹងណាអានេះចូល Facebook ហើយខ្ញុំបកប្រែខ្ញុំថាខ្ញុំ copy អញ្ចឹងណាចង់សេជាភាសាអង់គ្លេស sorry បងប្អូនខ្ញុំ copy ខ្ញុំដាក់នេះមកដល់ខ្ញុំវាយខ្ញុំវាយក៏បានដែរបងប្អូនខ្ញុំ copy សិនណាយើងវាយជាអក្សរខ្មែរសិនក៏បានដែរដាក់ជាមកហ្នឹងឯងអញ្ចឹងអានេះខ្ញុំសរសេរខ្មែរឲ្យវាសរសេរជាអង់គ្លេសណាបងប្អូនដែលមិនតាន់ចេះអីចេះសេអង់គ្លេសយើងធ្វើតាមវិធីនេះទៅងាយមែនទេបងប្អូនណាឥឡូវយើងមើលអុកក្រមមកនេះគេវាសរសេរជាអង់គ្លេសយើងនេះនេះឃើញអត់ Someday you get it, someday you don't គេយើងវាឲ្យជាភាសាអង់គ្លេសហើយយើងបងប្អូនចង់ស្ដាប់ចុចទៅនេះមកហេ Some days you get it, some days you don't. នេះឃើញអត់ It's not a problem. អញ្ចឹងយើងអាចបកប្រែបានហើយបងប្អូនចង់ copy វាម្ដងដល់ថាយើងសរសេរជាខ្មែរទៅយើង copy យើងចុចសញ្ញានេះមកចុចពីលើវាមកវាលោតទៅ copy ហើយហើយបងប្អូនយកទៅដាក់នៅកន្លែងណាមួយតក៏ដាក់នៅក្នុង Messenger អញ្ចឹងណាឧទាហរណ៍ខ្ញុំ copy អញ្ចឹងណាខ្ញុំចង់ដាក់សេចឹងទៅចឹងបង copy យ៉ាងមកនេះឃើញហើយអានេះ copy ទៅឬក៏យើងចូលទៅផុសក៏បានដែរផុសក្នុង Facebook អីក៏បានដែរតែយើងចង់ទៅសេជាភាសាអង់គ្លេសយើងដាក់ជាខ្មែរហើយយើងទៅសេភាសាអង់គ្លេសពីក្រោមមកបាទអញ្ចឹងងាយទេបងប្អូនណានេះវិធីក្នុងការប្រែភាសាបងប្អូនអាចចូលទៅក្នុង Google នឹងបានអូឧទាហរណ៍មួយទៀតខ្ញុំចង់ប្រែភាសាឧទាហរណ៍ភាសាណាមួយទៅអង់គ្លេសទៅជាខ្មែរក៏បានដែរបងប្អូនដូរទៅនេះទៅនោះខ្ញុំដាក់អង់គ្លេសម្ដងអង់គ្លេសប្ដូរទៅជាខ្មែរអញ្ចឹងបងអូពីក្រោមក៏បាន search នៅលើនេះក៏បានដែរតែ English ក៏បានដែរឬក៏អូក្នុងក្រោមចាំមកក៏បានដែរបានដូចគ្នាអញ្ចឹងវាខាត់ពេកយើងវាយទៅលឿនបងប្អូនទៅនេះក៏អូសយើងក៏បានដែរអញ្ចឹង English ឧទាហរណ៍ English នេះភាសាអង់គ្លេសណា English អញ្ចឹងវាបកប្រែទៅជាខ្មែរឧទាហរណ៍ខ្ញុំលុបវាចេញនៅពេលដែលយើងចង់ដាក់ថ្មីយើងលុបទៅណាមកដាក់សញ្ញាខ្វែងមកវាលុបឲ្យយើងហើយអញ្ចឹងណាឥឡូវយើងត្រូវភាសាខ្មែរអឺអង់គ្លេសអង់គ្លេសបកប្រែទៅភាសាខ្មែរឥឡូវខ្ញុំទៅរកអង់គ្លេសមួយឧទាហរណ៍នេះអញ្ចឹងណានេះអង់គ្លេសអញ្ចឹង copy មកហើយបងប្អូនវាយក៏បានដែរណា copy ចឹងមកយើងបកភាសាទៅជាអង់គ្លេសទៅភាសាខ្មែរអញ្ចឹងយើង paste វាមកយើងចុចជាប់ចឹងទៅពេលយើង copy ហើយចុចជាប់ចឹងមកណាចេញមកវាលោតដូចយើងចុច ពីរដងទៅវាលោតឲ្យយើងឃើញទេចុចជាមកបងចុចហើយនាងដកដៃចេញមកវាលោតអាសញ្ញានេះយើង paste វាមកឃើញនេះបងប្អូនយើងបាក់និយាយយើងបាក់អឺវាយនឹងយូបងប្អូនវាយក៏បានដែរឃើញទេនេះឃើញទេឃើញអត់វាបកប្រែឲ្យយើងអញ្ចឹងងាយមែនទែនបងប្អូនចង់ដឹងភាសាដែលគេសរសេរមកយើងអីអាចយកមកបកប្រែនៅក្នុងនឹងបានឬក៏ភាសាថៃអីក៏បានដែរឥឡូវខ្ញុំដាក់ភាសាថៃចឹងនឹងថាវានិយាយអីពីយើងអញ្ចឹងណាហ្នឹងគឺឥឡូវខ្ញុំដាក់ភាសាថៃម្ដងនេះជើរើសក្រមមកថៃគេខ្ញុំលុបលុបចាស់អង់គ្លេសនេះចេញឥឡូវយើងទៅរកភាសាថៃ comment អីណាក៏បានដែរខ្ញុំដាក់ paste ទៅនេះមកវាបកប្រែជាខ្មែរយើងដឹងហើយហើយខ្ញុំទៅរកភាសាថៃបន្តិចចូលទៅណាចូល Facebook ទៅទៅលោកបានហើយថៃអីវា comment អីយើងអាចនេះបានឥឡូវខ្ញុំរកភាសាថៃមួយសិននៅក្នុង Facebook អញ្ចឹងបងប្អូនយើងព្យាយាមស្វែងយល់ស្រាវជ្រាវឲ្យច្រើនទាក់ទងទៅនឹងបច្ចេកវិទ្យាអញ្ចឹងណាឥឡូវខ្ញុំរកភាសាថៃ OK នេះបន្តនេះឥឡូវយើងចូលកន្លែង comment ទៅដើម្បីបានភាសារបស់វាចង់ដឹងថាវានិយាយពីអីអញ្ចឹងណាខ្ញុំ copy មួយចុចនៅលើបងប្អូនចុចនៅលើអាសញ្ញាអាចុចនៅកន្លែងអក្សរទៅកន្លែង comment ហ្នឹងទៅចុចទៅជាប់ទៅបងប្អូនវាលោតអាសញ្ញានេះឲ្យអញ្ចឹងយើងយកសញ្ញានេះ copy មកចុចពី copy មកខ្ញុំដាក់នេះចុចពីលើពីរដងទៅយើង paste មកនេះហ៎ហើយយើងបកប្រែយើងឃើញអត់អញ្ចឹងអាថៃមកខ្មែរគឺងាយបងចង់ដឹងតែគេថានិយាយពីអីអីយើងអាច copy ចឹងដាក់មកហើយយើងចង់ស្ដាប់សំនៀងវាក៏បានដែរចុចទៅនេះមក ใช่นางเอกสงครามส่ง ខេ ดู ចឹងណាឥឡូវខ្ញុំទៅរកភាសាថៃទៀតទាក់ទងទៅនឹងព័ត៌មានគឺយើងទៅដល់ព័ត៌មានម្ដងមកឥឡូវជួបថៃណាអាចបកបានដឹងថាវានិយាយអីពីយើង OK នៅអ៊ីនធឺណិតយើង slow ទេបងប្អូនអធិស្ឋានផង OK អញ្ចឹងប៉ុណ្ណេះទៅចុះបងប្អូនសូមខំថាបងប្អូននឹងចេះអឺបកប្រែភាសាអញ្ចឹងណាចឹងងាយណាស់បងប្អូនចង់ភាសាចិនអីក៏បានដែរបងប្អូនចូលមកដូរកន្លែងហ្នឹងមកខ្មែរទៅចិនចិនអង់គ្លេសថៃខ្មែរអីយើងអាចបកប្រែបានបាទអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាហើយបើសិនជាមានដំណើរខុសឆ្គងអីក៏សូមមេត្តាកាន់តែពីតោបាទសូមជម្រាបលា។